ក្រុមហ៊ុនយូវែលនិងតារាជាច្រើនដួងចូលរួមកក់សក់ជូនប្រជាពលរដ្ឋជាទង្វើមួយដ៏ល្អហើយជាសកម្មភាពមនុស្សធម៌ក្រោមការចង្អុលបង្ហាញរបស់ក្រុមហ៊ុនយូវែលកាលពីចុងខែសីហាឆ្នាំ2024កន្លងទៅសកម្មភាពទាំងបុគ្គលិកក្រុមហ៊ុននិងតារាបានរួមគ្នាធ្វើការកក់សក់មនុស្សធម៌ទៅដល់ពលរដ្ឋក្នុងភូមិមួយស្ថិតនៅក្នុងតំបន់ភ្នំបាសិតក្រោមការដឹកនាំនិងចង្អុលបង្ហាញរបស់អគ្គនាយកក្រុមហ៊ុនយូវែលដែលតែងតែគិតគូរកិច្ចការសង្គមសប្បុរសធម៌បើយោងតាមលោកឆៃសុកឈុននាយកទីផ្សារក្រុមហ៊ុនយូវែលបានប្រាប់អង្គភាពធីនអឹមដឹងថាជានិច្ចកាលមហាជនជាច្រើនដែលធ្លាប់បានឃើញនៅសកម្មភាពផ្សេងៗដូចជានៅតាមដងមាត់ទន្លេមុខព្រះបរមរាជវាំងតារាអ៊ីណូតែងខ្លួនគួរឲ្យចាប់អារម្មណ៍ដើរចែកកៅអ៊ីយិនសិនយ៉ាធានិងកន្លែងផ្សេងៗទៀតនោះទង្វើខាងលើនេះគឺមិនមែនជាលើកទីមួយទេជាក់ស្ដែងនេះមានជាច្រើនលើកច្រើនសារដែរហើយក្រុមហ៊ុននឹងមានគម្រោងធ្វើជាបន្តបន្ទាប់តាមកាលកំណត់សកម្មភាពទាំងនេះអាចបញ្ជាក់ឃើញថាពិតជាសកម្មភាពមួយដែលប្រជាពលរដ្ឋសាទរនិងមានការគាំទ្រពេញទំហឹងចំពោះអគ្គនាយកក្រុមហ៊ុនយូវែលដែលតែងតែចុះជួយនិងធ្វើសកម្មភាពផ្ទាល់ជាងនេះទៅទៀតក្នុងសកម្មភាពនេះដែរក៏បានឃើញនៅវត្តមានតារាជាច្រើនអ្នកដូចជាសុកលីនអ៊ីណូកៅកៅរតនាយ៉ាណូជំនាងទៀះនិងតារាជាច្រើនដួងទៀតផងដែរក្នុងសកម្មភាពនេះដែរបន្ទាប់ពីបានកក់សក់ជូនប្រជាពលរដ្ឋជាច្រើនអ្នករួចហើយក្រុមហ៊ុនយូវែលក៏បានផ្ដល់នៅសាប៊ូយូវែលដល់ពួកគាត់បានរៀងខ្លួនសកម្មភាពមានតំណាងប្រជាពលរដ្ឋក៏ដូចអាជ្ញាធរមូលដ្ឋានសូមថ្លែងនៅអំណរគុណអរគុណយ៉ាងជ្រាលជ្រៅបំផុតចំពោះទង្វើមនុស្សធម៌បែបនេះសូមជូនពរទៅដល់អគ្គនាយកក្រុមហ៊ុនយូវែលទទួលបាននូវការគាំទ្រពីអតិថិជននិងទទួលបានជោគជ័យជារៀងរហូតយូវែលផលិតផលនៃក្តីស្រឡាញ់ A Product of Love